សពលោកប៉ាបហ្វ្រង់ស៊ីស្កូបានកំពុងតែធ្វើបច្ចុប្បន្នភាពដល់លក្ខន្តិកៈនៃបណ្ឌិតសភាទេវវិជារបស់សន្តៈអាសនៈនេះបើតាមសេចក្តីរាយការណ៍របស់ Vatican News កាលពីពេលថ្មីថ្មីកន្លងទៅនេះ សនេចប៉ាបបានមានបន្ទូលការពីសប្តាហ៍មុនដោយបានលើកទៅចិញ្ចិតឲ្យមានសេចក្តីក្លាហាននិងការបញ្ញាចិត្តខ្ពស់ក្នុងការជំរុញរកគិច្ចសន្តានីអំពីសកម្មភាពនិងដំណើរប្រព្រឹត្តទៅរបស់ព្រះសាគមកាតូលិកសនេចប៉ាបបានមានបន្ទូលថាព្រះសាគមគឺជាការរួមរស់និងជាស្ថានបេសកកម្មប្រកបដោយដំណឹងល្អប៉ុន្តែក៏ត្រូវការទេវវិជាដើម្បីជំរុញធ្វើយ៉ាងណាជួយឲ្យការប្រកាសដំណឹងល្អដំណើរការដោយមានប្រសិទ្ធភាពផងដែរ សម្ដេចព្រះបាមានបន្ទូលថារដ្ឋពេដែរត្រូវការពិនិត្យឡើងវិញនៅបរិធានដែលគ្រប់គ្រងសកម្មភាពនិងទូននតិរបស់ព្រះសហគមន៍ដើម្បីឲ្យកាន់តែសមស្របនិងបេសកកម្មនីពេលបច្ចុប្បន្នសម្ដេចព្រះបាមានបន្ទូលថាវាដល់ពេលដែរត្រូវការពិនិត្យឡើងវិញនៅបរិធានដែលគ្រប់គ្រងសកម្មភាពនិងទូននតិរបស់ព្រះសហគមន៍ដើម្បីឲ្យកាន់តែសមស្របទៅនឹងបេសកកម្មនីពេលបច្ចុប្បន្នសម្ដេចព្រះបាមានបន្ទូលបន្ថែមទៀតថាការបើកចំហគឺជាការសម្ដេចព្រះបាមានបន្ទូល សម្លេចបាបមានបន្ទੂបន្ថែមទៀតថាការបើកចំហគឺកំពុងតែคล้ายជាការឆ្លប់បញ្ចាំងទៅខាងទេវវិជ្ជាទៅតែធ្វើការរីកក្រឹតឡើងវិញនៅទស្សនវិជ្ជានិងវិទ្យាសាស្ត្រគោលលទ្ធិនិងបរិបត្តិមនុស្សធានដើម្បីឲ្យសំស្ប់ស្រប់ក្នុងបរិយាកាសភូមិសាស្ត្រសង្គមនិងវប្បធម៌របស់មនុស្សជាតិ